ក្រុមប្រឹក្សាជំនុំជម្រះនៃសភាប្រមត្តនស្លាវធរបានលើកឡើងថាលោកស្រីទឹកសុធីបូរ៉ាឡេ ប្រធានក្រុមប្រឹក្សាជំនុំជម្រះនៃសភាប្រមត្តនស្លាវធរបានលើកយកសំណុំរឿងបណ្ដឹងតាស់និងសកម្មស្លាវដំបងរាជធានីភ្នំពេញរបស់លោកថោងសរ៉ាត់និងឪពុកម្ដាយក្នុងពេលកន្លងទៅមកធ្វើការសាកសួរដេញដោលលោកទួតលុចមេធាវីការពារក្តីលោកថោងសរ៉ាត់បានប្រាប់អ្នកសារព័ត៌មានថាកូនក្តីលោកមានសង្ឃឹមនិងរួចពីបទចោទប្រកាន់ពីបរិស័ទទុកអាវុធខុសច្បាប់ ដែលហេតុថាអាវុធដែលសមត្ថកិច្ចរកឃើញទាំងដប់មួយដើមនោះគឺនៅផ្ទះរបស់គឺនៅផ្ទះរបស់ឪពុកម្ដាយលោកថោងសរ៉ាត់មិនមែននៅផ្ទះលោកថោងសរ៉ាត់នោះទេដូច្នេះកូនក្តីលោកមិនមានការពាក់ព័ន្ធនោះឡើយនៅក្រៅពេលសាកសួរចប់សពគ្រប់ដោយចំណាយអស់រយៈពេលពេញមួយព្រឹកនោះលោកស្រីទឹកសុធីបូរ៉ាឡេប្រធានក្រុមប្រឹក្សាជំនុំជម្រះបានសម្រេចលើកពេលប្រកាសសារក្រមទៅថ្ងៃទី23ខែធ្នូឆ្នាំ2015